ពេលមិនត្រូវឱកាសមិនបានប្រាថ្នាការពៀហើយនៅតែអាចមានកូនបានទៀតតើត្រូវធ្វើដូចម្តេចរក្សាទុកឬក៏រំលូតចោលនេះហើយជាបញ្ហាដែលស្ត្រីមួយចំនួនតែងតែព្រួយបារម្ភនិងខ្លាចបំផុតដោយមិននិយាយអំពីការលឺលួសរំលងប្រពៃណីរបស់យុវតីមួយចំនួនមានកូនដោយមិនប្រាថ្នាតែងត្រូវបានគេទម្លាក់កំហុសជាទូទៅទៅលើភាគីខាងស្រីនិងចោទសួរអំពីប្រសិទ្ធភាពនៃមធ្យោបាយពន្យារកំណើត មុននឹងឈានទៅដល់លំអិតអំពីបរាជ័យឬក៏កំហុសដែលអាចកើតមានក្នុងផ្នែកពន្យាកំណើតអ្នកស្រីវិជ្ជបណ្ឌិតកាត់ឈិនសូឡាណូសូមរំលឹកជូនប្រិយមិត្តអ្នកស្ដាប់ទាំងអស់ថាការបង្កកំណើតអាចប្រព្រឹត្តទៅបានដោយមានភាគីជាប់ពីជាប់ពាក់ព័ន្ធនោះគឺស្រ្តីនិងបុរស ការពន្យាកំណើតបានសម្រេចនិងប្រកបទៅដោយប្រសិទ្ធភាពទាមទារការចូលរួមទាំងពីភាគីជាមួយនឹងសារការពារស្ត្រីភេទលោកស្រីវិជ្ជបណ្ឌិតចង់ឲ្យបុរសយុវជនជំនាន់ក្រោយចូលរួមយ៉ាងសកម្មក្នុងការពន្យាកំណើតទៅតាមការចង់បានការយល់ដឹងនិងបានទទួលព័ត៌មានគ្រប់គ្រាន់ក្នុងកម្មវិធីគ្រួសារមានកូនតាមក្តីប្រាថ្នាគឺជាចំណែកនិងភារៈរបស់បុរសផងដែរនៅក្នុងវិជ្ជសាស្ត្រ សូន52គ្មានទេឬក៏និយាយឲ្យស្រួលស្ដាប់ថាគ្មានការព្យាបាលណាដែលធានាបានប្រសិទ្ធភាពមួយរយភាគរយឡើយយ៉ាងណាមិញការពន្យាកំណើតដោយវិធីទួកដាក់កងក្តីលេបថ្នាំក្តីប្រើសារមណាម័យក្តីក៏ដូចគ្នាមិនអាចធានាបានយ៉ាងប្រកបទប់ស្កាត់ការបង្កកំណើតបាន100%ឡើយតែគេអាចបញ្ជាក់បានថាការដាក់កងមានប្រសិទ្ធភាពខ្ពស់មែនទែននិងខ្លាំងជាងការលេបថ្នាំ Une grande partie des IVG, c'est-à-dire quasiment la moitié, sont មកពីភាគរយបានលាបថ្នាំពន្យាកំណើតប្រាំពីរភាគរយពាក់កងនិងដប់ប្រាំបួនភាគរយពាក់ស្រោមអនាម័យវិធីពន្យាកំណើតដោយយ៉ាងដាក់កងក្នុងស្បូនគឺជាមធ្យោបាយដ៏មានប្រសិទ្ធភាពខ្ពស់ខ្លាំងមែនទែនក៏ប៉ុន្តែក៏នៅតែអាចមានផ្លាត់បានអាចចាត់ទុកថាមកពីយើងគ្មានសំណាងកថាបានអ្វីដែលយើងអាចចាត់ទុកថាជាកំហុសនៃការប្រើប្រាស់គឺការលាបថ្នាំជាប្រចាំរាល់ថ្ងៃស្ត្រីអាចភ្លេចលាបនៅពេលគ្មានថ្នាំអូវីសរបស់ស្ត្រីដែលធ
ou à chance de grossesse pour ceux qui ont envie d'avoir un bébé, parce qu'heureusement ça existe aussi. Oui, alors c'est vrai que je disais tout à l'heure que 19% des IVG sont chez des personnes qui utilisent des préservatifs. Tout simplement parce qu'une jeune femme de 18 ans, par exemple, est bien plus fertile qu'une femme de 30 et 35 ans et encore plus fertile qu'une femme de 38 ou 40 ans. ច្បាប់ប្រមូលកូនបានឈានចូលដល់ខួបទី40ឆ្នាំហើយនៅថ្ងៃទី21ប្រមួយវិច្ឆិកាកន្លងទៅ៤ទូកន្លងសំណុំរឿងរំលូកូននៅតែក្តៅកគុកដដែលនឹងមានការតស៊ូមតិយ៉ាងពុះកញ្ជ្រោលដដែលម្យ៉ាងវិញទៀតប្រសិនបើគេក្រឡេកទៅមើលអត្រារំលូកូនគឺមិនបានថយចុះទេការរំលូកូនប្រព្រឹត្តទៅក្រៅក្របខ័ណ្ឌនិងក្រៅក្បួនវិច្ឆិកាច្បាស់លាស់គ្មានអនាម័យនិងថ្នាំព្យាបាលត្រឹមត្រូវ គឺនឹងអាចបង្កគ្រោះថ្នាក់ធំគឺការធ្លាក់ឈាមហូរឈាមស្បូនអាចធ្លុះនិងមានការបង្ករោគការបង្ករោគដែលធ្ងន់ធ្ងរអាចធ្វើឲ្យស្លាប់ឬក៏ស្ត្រីអាចអស់មួយជីវិតក៏ប៉ុន្តែប្រសិនបើជាការប្រព្រឹត្តតាមក្របខ័ណ្ឌនិងក្បួនវិជ្ជាសាស្ត្រត្រូវវិញមានអនាម័យច្បាស់លាស់ការរំលូតកូនកម្រនឹងមានផលវិបាកបន្សល់ទុក Thank you.